សូសាពុំរីរីពុកម៉ែបងប្អូនបាទប្រិមិត្តអរគ្នាសូមមកកាន់ឆាណែលរៀមយូររបស់ខ្ញុំបាទនឹងធ្វើការលើកយកនៅព័ត៌មានដែលមានចំណងជើងថាសូមសរសើរត្រូវឆ្នោតជើងមួយលានដុល្លារចំពេលកូនប្រុសបួសមានអីពួយជីះឡានស្ទួយធ្វើទៀនបាច់លុយបាច់មាសផ្អើលបញ្វត្តិ បងប្អូនបាទប្រិយមិត្តអរគ្នាសូមជួយចែកស្ដាប់បានម្នាក់មួយ ក្រោយពីមានស្ត្រីម្នាក់មានលៀបសំណាងត្រូវឆ្នោតលុយធំជាង1លានដុល្លារចំពេលកូនប្របួសមានអីកើតចិត្តបុណ្យដាក់ទៀនជាខ្សែកមាសទាំងខ្សែទាំងខ្សែផ្អើលអស់ទាំងវត្តតាមព័ត៌មានបានអត់ដឹងថាស្ត្រីរូបនេះជាអ្នកខេត្តលុបបុរី ប្រទេសថៃបានត្រូវឆ្នោតធំកឹកជាចំនួនទឹកប្រាក់សរុបរហូតដល់54បាតដែលស្មើប្រមាណនិង1.5លានដុល្លារកាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2022នៅក្នុងនោះយ៉ាងណាមិញ ឈ្នះឆ្នោតម្ដងនេះស្ត្រីនេះពិតជាសំណាងហួរព្រោះកូនប្រុសក៏ត្រៀមបួសទៀតជាហេតុធ្វើឲ្យកើតចិត្តបន់នឹកឃើញថាជាទៀនចែកជាអ្នកសម្រុចចែកជាមាសឲ្យដល់អ្នកចូលរួមតាមដងដល់ពិធីបំបួសគឺបានប្រព្រឹត្តទៅនៅថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2022កន្លងទៅនេះ ហើយស្ត្រីខាងលើបានត្រៀមលុយសុទ្ធ100,000បាតដែលស្មើជាង25,700ដុល្លារអសុំទោស2,700ដុល្លារនិងខ្សែក៏មានចំនួន10ខ្សែឯណោះបាច់ចែកឲ្យមហាជននេះក្នុងនោះដែរខណៈពិធីដង្ហែកូនប្រុសស្ត្រីជាម្ដាយក៏បានបាច់ ទៀនដែលត្រៀមមកទាំងឡាយធ្វើទៅមហាជនដែលបាននាំគ្នាមកឈរចាំប្រជ្រៀតណែនតែនតាប់ពេញទីវត្តដោយឈរបាចនៅក្រោមខណៈមានអ្នកខ្លះជិះកន្ត្រកលើរថយន្តស្ទូចបាចពីខាងលើទៀតផងអ្នកខ្លះមានសំណាងក៏ចាប់ បានលុយអ្នកខ្លះក៏មានលៀបចាប់បានខ្សែក៏មានអ្នកខ្លះក៏ដណ្ដើមគ្នាពេញដែលមើលទៅពិតជាអ៊ូអរខ្លាំងណាស់ចឹងណាមិញមហាជននៅតាមបណ្ដាសង្គមពិតជាសរសើរនៅទឹកចិត្តស្ត្រីខាងលើនេះណាព្រោះមានលៀបហើយក៏ចែករំលែកទៅដល់អ្នកដទៃទៀតផង បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទក្រើកបាទនៅប្រទេសថៃតែម្ដងបាទកូនបាទត្រូវទៅបំពោះក៏ប៉ុន្តែត្រូវបានឆ្នោតបាទមួយលានដុល្លារកន្លះបាទពិតជាមិនធម្មតាមែនច្រើនណាស់បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទលក្ខណៈបាយសិតតលុយបាទសរសៃកទៀតបាទពិតជាមិនធម្មតាមែនជាចុងបញ្ចប់នៃព័ត៌មាននេះបាទរកកំហុសខុសឆ្គងទាំងឡាយណាឬក៏មានពាក្យលើសលប់បាទខ្វះខាតចំណុចណាមួយ នឹងការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលា